រទស្សនិកជនជាទីគោរពឯកឧត្តមហងសាមឿនអញ្ជើញសំណេះសំណាលជាមួយអាជ្ញាធរភូមិឃុំនិងពង្រឹងបច្ចុប្បន្នភាពនៃការចុះឈ្មោះបោះឆ្នោតនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនៅឃុំត្រៀមមានរៀបចំពិធីសំណេះសំណាលជាមួយអាជ្ញាធរភូមិឃុំនិងពង្រឹងបច្ចុប្បន្នភាពនៃការចុះឈ្មោះបោះឆ្នោតនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលក្រៅវត្តមានឯកឧត្តមហងសាមឿនទីប្រឹក្សាផ្ទាល់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាសមាជិកគណៈកម្មាធិការកណ្ដាលនិងជាអនុប្រធានក្រុមការងារចំមូលដ្ឋានស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលតំណាងឯកឧត្តមនាយឧត្តមស្នីគតិបណ្ឌិតហ៊ីងប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរសម្ដេចតេជោហ៊ុនសែនជាអនុប្រធានក្រុមការងារចំមូលដ្ឋានខេត្តកណ្ដាលនិងជាប្រធានគណៈអចិន្ត្រៃយ៍ក្រុមការងារចំមូលដ្ឋានស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដោយមានការចូលរួមពីមន្ត្រីថ្នាក់ជាតិមកពីស្ថាប័នពាក់ព័ន្ធមន្ត្រីថ្នាក់ក្រោមជាតិជាសេនាធិការឲ្យខេត្តកណ្ដាលនិងអាជ្ញាធរក្រុងស្រុកឃុំសង្កាត់ប្រមាណជាង200នាក់ដើម្បីត្រៀមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅអាណត្តិទី5ឆ្នាំ2022ក្នុងឱកាសនោះឯកឧត្តមហងសាមឿនបានចាត់ទុកនីតិវិធីនៃការចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតថាពិតជាមានសារៈសំខាន់សម្រាប់អាជ្ញាធរក្រុងស្រុកឃុំសង្កាត់ដែលត្រូវយកចិត្តទុកដាក់ខ្ពស់បំផុតដើម្បីជំរុញឲ្យដំណើរការចុះឈ្មោះបោះឆ្នោតបានសំស្របទៅនឹងការបរិច្ឆេទដែលបានកំណត់ដោយច្បាប់និងឈានទៅដល់ការបោះឆ្នោតប្រកបដោយភាពត្រឹមត្រូវនិងមានតម្លាភាពយុត្តិធម៌នាពេលខាងមុខនេះឯកឧត្តមបានបញ្ជាក់ថាតាមប្រតិទិនរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតនៅតាមឃុំសង្កាត់មានរយៈពេល50ថ្ងៃហើយរយៈពេល15ថ្ងៃគឺត្រូវបិទការិយាល័យចុះឈ្មោះបោះឆ្នោតរយៈពេល1ថ្ងៃដូច្នេះ50ថ្ងៃគឺសម្រាប់3ថ្ងៃគឺថ្ងៃទី26ខែតុលាថ្ងៃទី10ខែវិច្ឆិកានិងថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021ក្នុងអំឡុងពេលសម្រាប់ម្ដងអាជ្ញាធរភូមិឃុំនិងក្រុមការងារត្រូវយកចិត្តទុកដាក់ត្រួតពិនិត្យមើលលទ្ធផលនិងវិដំឡៃការងារការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតរបស់ពលរដ្ឋនៅតាមមូលដ្ឋានរបស់ខ្លួនឲ្យបានល្អប្រសើរបន្ថែមទៀតឯដំបានណែនាំដល់អាជ្ញាធរស្រុកឃុំត្រូវខិតខំធ្វើយ៉ាងណាដើម្បីតេទៀងបាននៅទំនុកចិត្តពីប្រជាពលរដ្ឋដោយអាជ្ញាធរត្រូវជួយសម្របសម្រួលដោះស្រាយបញ្ហានិងតម្រូវការរបស់ប្រជាពលរដ្ឋពីព្រោះអាជ្ញាធរស្រុកឃុំថ្នាក់មូលដ្ឋានជាសេនាធិការរដ្ឋបាលខេត្តនឹងត្រូវបង្កើនទំនុកចិត្តដល់ប្រជាពលរដ្ឋម្យ៉ាងទៀតអាដាមក៏បានជំរុញដល់អាជ្ញាធរស្រុកកណ្ដាលស្ទឹងត្រូវបន្តការងារចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋឲ្យបានគ្រប់គ្នានិងត្រូវបន្តចុះជួយមូលដ្ឋានឲ្យបានសកម្មបន្ថែមទៀតក្នុងនោះត្រូវបន្តចុះអប់រំផ្សព្វផ្សាយនៅវិធានសុខាភិបាលនិងជំរុញឲ្យប្រជាពលរដ្ឋត្រូវពាក់ម៉ាស់ឲ្យបានជាប់ជាប្រចាំអាដាមហងសាមឿនបានជំរុញដល់អាជ្ញាធរមូលដ្ឋានឲ្យបន្តការខិតខំបន្ថែមទៀតដើម្បីឈ្មោះទៅរកភាពជោគជ័យក្នុងការបោះឆ្នោតឃុំសង្កាត់នាពេលដ៏ខ្លីខាងមុខនេះអនុលោមតាមឆន្ទៈរបស់ប្រជាពលរដ្ឋឈ្មោះទៅរកការអភិវឌ្ឍប្រទេសប្រកបដោយវឌ្ឍនភាពខិតខំធ្វើការត្រួតពិនិត្យការងារចោះឈ្មោះបោះឆ្នោតឲ្យបានគ្រប់ 100% សម្រាប់ប្រជាពលរដ្ឋគ្រប់អាយុបោះឆ្នោតជាពិសេសការងារធ្វើអត្តសញ្ញាណប័ណ្ណជូនពួកគាត់ត្រូវតែធ្វើឲ្យបានរួចរាល់ជូនប្រជាពលរដ្ឋទាំងអស់នៅមុនថ្ងៃបោះឆ្នោតមកដល់បន្ទាប់មកគណៈអធិបតីនិងក្រុមការងារក៏បាននាំយកអំណាចរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនមានថវិកានិងសម្ភារៈមួយចំនួនផ្ដល់ជូនដល់អាជ្ញាធរដែនដីនៅថវិកាក្នុងម្នាក់ៗចំនួន 30,000 រៀលសារុង1ក្រមា1និងគិត1កញ្ចប់ក្នុងនោះរួមមានសាប៊ូថ្នាំដុសធ្មេញនិងច្រាស់ម៉ាស់អាកុលលាងដៃផងដែរសម្រាប់ព័ត៌មានជាបន្តសាខាកាកបាទក្រហមកម្ពុជាខេត្តប៉ៃលិននាំយកអំណោយសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជូនដល់ប្រជាពលរដ្ឋ75គ្រួសារក្នុងសង្កាត់ទាំង4នៃក្រុងប៉ៃលិនលោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិននិងជាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបានដឹកនាំសហការីព្រមទាំងក្រុមការងារចុះជួបសំណេះសំណាលសួរសុខទុក្ខនិងនាំយកអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនមកឧបត្ថម្ភដល់ប្រជាពលរដ្ឋដែលមានជីវភាពខ្វះខាតដោយសារវិបត្តិ COVID-19 ចំនួន75គ្រួសារក្នុងសង្កាត់ទាំង4នៃក្រុងប៉ៃលិននេះឱកាសនោះលោកជំទាវបានស្រីមុំក៏បាននាំមកនៅប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខដោយក្តីនឹករលឹកអណិតអាសូរក្រៃលែងពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលសម្ដេចតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋងាយរងគ្រោះនិងរងគ្រោះដោយគ្រោះមហន្តរាយនិងឧបទ្ទវហេតុផ្សេងៗ
នៅទូទាំងប្រទេសគ្រប់ពេលវេលាมันមានការរើសអើងជាតិសាសន៍ពណ៌សម្បុរឬនិន្នាការនយោបាយអ្វីឡើយជាពិសេសมันបណ្ដោយឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយអត់បាយដោយมันបានដឹងនិងมันបានជួយដោះស្រាយនោះឡើយលោកជំទាវក៏បានឲ្យដឹងដែរថាកន្លងមកសាខាកាកបាទក្រហមកម្ពុជាខេត្តប៉ៃលិនបានជំរុញគ្រប់សកម្មភាពការងារមនុស្សធម៌ឲ្យអនុវត្តទៅដោយរលូននិងមានប្រសិទ្ធភាពខ្ពស់ដោយប្រកាន់ភ្ជាប់នៅគោលការណ៍គ្រឹះទាំង7ប្រការរបស់ចលនាកាកបាទក្រហមកម្ពុជាក្នុងការឆ្លើយតបឲ្យបានទាន់ពេលវេលាចំពោះជនរងគ្រោះជាពិសេសបានចូលរួមយ៉ាងសកម្មក្នុងការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 ហើយជាក់ស្ដែងនាពេលនេះបើទោះបីជាអំណោយស្បៀងទាំងនេះមិនបានបំពេញតាមតម្រូវការទាំងស្រុងក៏ពិតមែនតែក៏អាចដោះស្រាយបានមួយកម្រិតក្នុងកលតិសៈវិបត្តិ COVID-19 នេះលោកជំទាវក៏បានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងអស់ឲ្យយកចិត្តទុកដាក់លើបញ្ហាសុខភាពដោយត្រូវរក្សាអនាម័យក្នុងការរស់នៅជាប្រចាំដើម្បីជៀសវាងការកើតមានជំងឺដង្កាត់ផ្សេងៗជាពិសេសជំងឺ COVID-19 ដែលត្រូវរួមគ្នាប្រយុទ្ធប្រឆាំងបង្ការទប់ស្កាត់ការពារឆ្លងរាលដាលនៅក្នុងសហគមន៍ហើយត្រូវរួមគ្នាអនុវត្តឲ្យបានមឹងម៉ាត់នៅវិធានការការពាររបស់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីគឺ3ការពារ3កុំក្នុងនោះបើមានបញ្ហាសុខភាពឬករណីសង្ស័យសូមប្រញាប់ប្រញាល់រាយការណ៍មកអាជ្ញាធរមូលដ្ឋានដើម្បីឲ្យក្រុមគ្រូពេទ្យជំនាញពិនិត្យសុខភាពឬធ្វើសម្ណាក់និងទទួលការព្យាបាលទាន់ពេលវេលាសូមបញ្ជាក់ថាប្រជាពលរដ្ឋក្នុងក្រុងប៉ៃលិនដែលមានជីវភាពខ្វះខាតទាំង4សង្កាត់គឺនៅសង្កាត់ប៉ៃលិនសង្កាត់បយ៉ាខាសង្កាត់ទួលលវានិងសង្កាត់អូតាវៅដោយក្នុងមួយគ្រួសារទទួលបានអង្ករ40គីឡូក្រាមមី1កែត្រីខ1យួរទឹកស៊ីអ៊ីវ1យួរទឹកបរិសុទ្ធ1កែឃីត1កញ្ចប់មានភួយ1មុង1កន្ទេល1និងថវិកាចំនួន50,000រៀលអភិបាលខេត្តបាត់ដំបងជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការមេឃុំនិងកងកម្លាំងប្រដាប់អាវុធនៃរដ្ឋបាលស្រុកមោងឫស្សីអាយុដំសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការមេឃុំនិងកងកម្លាំងប្រដាប់អាវុធនៃរដ្ឋបាលស្រុកមោងឫស្សីដើម្បីឆ្វេងយល់ពីការងារដែលមន្ត្រីរាជការមេឃុំកងកម្លាំងប្រដាប់អាវុធបាននិងកំពុងបំពេញកិច្ចការងារព្រមទាំងរៀបចំបន្ថែមបើមានការខ្វះខាតចន្លោះកន្លែងណាមួយត្រូវកែតម្រូវពន្លឿនការផ្តល់សេវារដ្ឋបាលជូនប្រជាពលរដ្ឋនិងដោះស្រាយបញ្ហានានាដែលជាសំណើនិងសំណូមពររបស់ប្រជាពលរដ្ឋឲ្យបានឆាប់រហ័សតាមលទ្ធភាពដែលអាចធ្វើបានអាយុដំក៏បានផ្ដាំផ្ញើដល់រដ្ឋបាលស្រុកឲ្យពង្រឹងនិងបន្តអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីបង្ក្រាបឲ្យបាននៅគ្រប់ករណីដូចជាបាត់ល្មើសគ្រឿងញៀនបាត់ល្មើសនេសាទបាត់ល្មើសព្រៃឈើព្រៃលិចទឹកជាដើមហើយបំពេញការងារប្រកបដោយកិត្តិយសដើម្បីធានាបាននូវសុវត្ថិភាពជូនប្រជាពលរដ្ឋចំពោះបញ្ហាទំនាស់ត្រូវរៀបចំបញ្ជីទំនាស់ផ្សេងៗបញ្ជូនមករដ្ឋបាលខេត្តដើម្បីពិនិត្យមើលតើមានទំនាស់ណាខ្លះដែលអាចដោះស្រាយក្រៅប្រព័ន្ធតុលាការដើម្បីពន្លឿនការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សអាយុដំបញ្ជាក់បន្តថារដ្ឋបាលស្រុកគួរតែប្រែក្លាយហេដ្ឋារចនាសម្ព័ន្ធផ្លូវជនបទពីផ្លូវចាក់គ្រោះក្រហមទៅជាផ្លូវបេតុងវិញម្ដងទោះបីបានលទ្ធផលតិចតែធានាបាននូវការប្រើប្រាស់យូរអង្វែងហើយត្រូវរៀបចំប្លង់មេដោយទុកចំណីផ្លូវឲ្យបានត្រឹមត្រូវបន្ថែមលើនោះដែររដ្ឋបាលស្រុកមោងឫស្សីគួរតែរកដីរដ្ឋដែលទំនេរនិងស្នើសុំបន្ថែមដើម្បីធ្វើជាទីលានសម្រាប់ចាក់សំរាមជៀសវាងការចាក់សំរាមពាសវាលពាសកាលនិងកាក់សំណល់តាមផ្លូវធ្វើឲ្យប៉ះពាល់ដល់បរិស្ថាននិងប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋអាយដាមក៏បានជំរុញឲ្យរដ្ឋបាលស្រុករៀបចំបង្កើតក្រុមការងារមានប្រព័ន្ធទូរស័ព្ទ hotline ផ្សព្វផ្សាយនិងផ្ដល់ជូនប្រជាពលរដ្ឋដើម្បីងាយទំនាក់ទំនងសាកសួរព័ត៌មានតាក់ទងនឹងព័ត៌មាន COVID-19ហើយអញ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវបន្តផ្សព្វផ្សាយដល់ប្រជាពលរដ្ឋដែលមិនទាន់បានចាក់វ៉ាក់សាំង COVID-19 ឲ្យពួកគាត់បានទៅចាក់ឲ្យបានគ្រប់គ្នាដើម្បីការពារអាយុជីវិតនិងបង្កើនភាពសាមក្នុងសហគមន៍និងបន្តអនុវត្តវិធានការ3កុំ3ការពារឲ្យបានខ្ជាប់ខ្ជួនដើម្បីរួមគ្នាទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ទាំងអស់គ្នា
ូរទស្សនិកជនជាទីគោរពប្រជាពលរដ្ឋរងគ្រោះដោយសារខ្យល់កន្ត្រាក់ចំនួន77គ្រួសារក្នុងស្រុកបន្ទាយមាសបានទទួលអំណោយមូសធរពីអង្គការ Unity First Cambodia កន្លងទៅថ្មីៗនេះថ្នាក់ដឹកនាំក្រសួងកិច្ចការនារីនិងសប្បុរសជនបាននាំយកអំណោយមនុស្សធម៌ជាស្បៀងអាហារដែលបានផ្ដល់ដោយអង្គការ Unity First Cambodiaចែកជូនប្រជាពលរដ្ឋរងគ្រោះដោយបាតុភូតធម្មជាតិខ្យល់កន្ត្រាក់រលំផ្ទះចំនួន77គ្រួសារនៅក្នុងឃុំ3គឺឃុំស្ដេចគង់ខាងត្បូងឃុំស្ដេចគង់ខាងជើងនិងឃុំស្ដេចគង់ខាងលិចក្នុងស្រុកបន្ទាយមាសខេត្តកំពតលោក Fajer Ayob Ahmad អនុប្រធានក្រុមប្រឹក្សាភិបាលនៃអង្គការ Unity First Cambodia បញ្ជាក់ឲ្យដឹងថាអំណោយស្បៀងអាហារដែលនាំមកចែកជូនប្រជាពលរដ្ឋរងគ្រោះនៅពេលនេះគឺក្នុងគោលបំណងរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជាជួយដល់ជីវភាពប្រជាពលរដ្ឋដែលកំពុងមានបញ្ហាខ្វះខាតពិសេសជួយរំលែកនៅបញ្ហាដែលកំពុងប្រឈមកើតឡើងដោយសារខ្យល់កន្ត្រាក់ក៏ដូចជាក្នុងអំឡុងពេលនៃការរីដាលនៃជំងឺ COVID-19 លោកជំទាវយ៉យនីតាអនុរដ្ឋលេខាធិការក្រសួងកិច្ចការនារីបានចាត់ទុកសកម្មភាពនេះស្ដែងឲ្យឃើញពីកាយវិការមនុស្សធម៌ក្នុងការយកចិត្តទុកដាក់ពីសុខទុក្ខលំបាកនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនេះឱកាសនោះលោកជំទាវក៏បានផ្ដាំផ្ញើដល់ប្រជាពលរដ្ឋសូមកុំអស់សង្ឃឹមនិងត្រូវមានជំនឿទុកចិត្តលើរាជរដ្ឋាភិបាលដើម្បីបន្តប្រកបមុខរបររកស៊ីនិងបង្កបង្កើនផលកសិកម្មបង្កើនជីវភាពគ្រួសារហើយត្រូវយកចិត្តទុកដាក់ការរស់នៅប្រកបដោយអនាម័យជាពិសេសការអនុវត្តវិធានការសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនគឺ3កុំ3ការពារដើម្បីរួមគ្នាទប់ស្កាត់និងកាត់ផ្ដាច់នៃការរីករាលដាលជំងឺ COVID-19 កុំឲ្យចូលក្នុងសហគមន៍បន្តទៀតបានចំពោះអំណោយដែលផ្ដល់ជូនប្រជាពលរដ្ឋនេះពេលនោះក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករ50គីឡូក្រាមមី1កេសប្រេងឆា1ដបទឹកត្រីមួយយួរនិងថវិកា40000រៀលទស្សនកិច្ចជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកនាងទើបបានទស្សនាអំបញ្ញនេះបាទដល់ទីបញ្ចប់ជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិនៅពេលនេះនាងខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា